们的把的样样板，就是到时候你们回去的时候，你们 នៅ 需要 ខាង 什 មុខចៃ 么样 板， ដែលឃើញហ្នឹង 我就 គឺ 会安排，我就会 ណាចតខឹងផ្ទះលេខ2គឺមើងងាយថាកូនខ្មែរយើងធ្វើអត់បានហើយគឺចិត្តក្តៅមែនតែនក្រោយពីចូលឆ្នាំហើយបងណៃគឹមគាត់កំពុងធ្វើដំណើរទៅក្រៅប្រទេសកំពុងសិក្សាជាមួយនឹងរោងចក្រអ្នកទាំងអស់គ្នាគាត់ទៅលើកនេះគឺទៅឈុតធំគាត់ទៅសិក្សាជាមួយនឹងរោងចក្ររហូតដល់5រោងចក្រលំដាប់ពិភពលោកតែម្ដងដើម្បីផលិតយកជាមួយនឹងគ្រឿងសម្អាងក៏ដូចជាគ្រឿង cosmetic ផ្សេងផ្សេងមកកាន់ស្រុកខ្មែររបស់យើងតែលេខ2ឃើញប៉ុណ្ណឹងដល់ចុកឈាមហើយនេះពួកអីកូនខ្មែរឥឡូវមិនណយណាបងប្អូនទាំងអស់គ្នាគឺខ្លាំងខ្លាំងមែនតើมันអាចថាអូដេកផ្ដួលជាមួយនឹងផ្ទះលេខ2អត់ឲ្យបានផ្ទះលេខ2គឺដឹងតែខ្សែធនគឺអត់ទេបងប្អូនទាំងអស់គ្នាណាបងស្រីផ្ទាល់ក៏ធ្លាប់ប្រើប្រាស់ជាមួយនឹងផលិតផលសៀមក៏ដូចជាយកផលិតផលសៀមយកមកលក់នៅក្នុងប្រទេសកម្ពុជាដែរតែឥឡូវនេះឈឺចាប់ណាគេធ្វើបាបយើងប៉ុណ្ណេះហើយកុំគ្រប់ត្រឲ្យទៀតហើយបងស្រីក៏គាត់បានប្រាប់ថាសម្រាប់បងបងដែលគាត់ចង់បង្កើត brand ឆាយខ្លួនឯងអាចតាក់ទងទៅកាន់គាត់បានបើដឹងថាអូយើងចង់បង្កើត brand ខ្លួនឯងតែអត់ដឹងថាតាក់ទងទៅខាងរោងចក្រក្រៅប្រទេសតាមរយៈបែបណានោះងាយស្រួលណាបងស្រីក៏គាត់មានរៀបចំជាមួយនឹងកញ្ចប់សម្រាប់ឲ្យបងប្អូនទាំងអស់គ្នាជួបជាមួយរោងចក្រផ្ទាល់សិក្សាជាមួយរោងចក្រផ្ទាល់ជាមួយនឹងគ្រឿងសម្អាងផ្សេងផ្សេងទាំងអស់មិនថាម៉ាស់មិនបិទមុខមិនថានិយាយចំគ្រឿងសម្អាងពីចុងជើងដល់ចុងសក់តែម្ដងបងប្អូនទាំងអស់គ្នាអរគុណច្រើន bye bye.